សូមស្វាគមន៍បងប្អូនគ្នាវីដេអូមុនខ្ញុំបានបង្ហាញជូនបងប្អូននៅ Mixer Alan Hair CQ 18T នៅខាងមុខខ្ញុំនេះអញ្ចឹងវីដេអូនេះខ្ញុំនឹងជម្រាបជូនបងប្អូននៅ CQ 12T បាទមួយនេះបាទ 12T តើតើវាមានភាពខុសគ្នាយ៉ាងម៉េចរវាង Mixer ទាំងពីរនេះឥឡូវនេះខ្ញុំបើកឲ្យវាដំណើរការសិនបាទអញ្ចឹងពេលវាកំពុងដំណើរការខ្ញុំចង់ជម្រាបជូនបងប្អូនថានៅក្រុមហ៊ុន VA Sound 18យើងគឺក្រុមហ៊ុនមួយដែលផ្គត់ផ្គង់នៅសេវាកម្មផ្សេងផ្សេងពាក់ព័ន្ធនឹងការរៀបចំ Event មាន Lighting មាន Sound Systemបាទហើយបន្ថែមបន្ទុះទៀតទេយើងក៏មានការបង្ហាត់បង្ហាញបង្រៀនអំពីការប្រើប្រាស់នៅលើប្រព័ន្ធសំឡេងបាទដែលបង្ហាត់បង្ហាញឬក៏បង្រៀនដល់ខ្ញុំផ្ទាល់តែម្ដងហើយយើងមានផលិតផលដែលតាក់ទងនឹងប្រព័ន្ធសំឡេងក្នុងក្រុមហ៊ុនយើងគឺយើងមាន Brand Audio Center យើងមាន Mixer យើងមានរបស់របរជាច្រើនទៀតដែលពាក់ព័ន្ធនឹងប្រព័ន្ធសំឡេងបាទអញ្ចឹងបងប្អូនអាចមកទទួលប្រឹក្សាយោបល់ជាមួយនឹងពួកយើងបាននៅក្រុមហ៊ុន VA Sound 178បាទនៅវីដេអូនេះខ្ញុំនឹងជម្រាបជូនបងប្អូនអំពីភាពខុសគ្នារវាង Alan Hair CQ 18T ហើយនិង Alan Hair CQ 12T តើវាខុសគ្នាកន្លែងណាខ្លះបាទបានជាអាមួយធំអាមួយតូចបាទយើងគ្រាន់តែលើអំពី12ហើយនិង18បាទគឺយើងដឹងហើយគឺតកតងនឹង input គឺខុសគ្នាតែម្ដងបាទមួយនេះគឺយើងអាចប្រើវា input រហូតដល់18 input ហើយចំណាត់សម្រាប់មួយនេះគឺយើងប្រើបានតែ12ទេបាទតកតងជាមួយនឹង mixer ទាំងពីរនេះគឺ CQ 18T ហើយនឹង CQ 12T នេះបើយើងមើលរូបរាងខាងក្រៅគឺដូចគ្នាតែម្ដងគ្រាន់តែមួយធំជាងបន្តិចហើយមួយតូចជាងបន្តិចបាទប៉ុន្តែអ្វីដែលចាំបាច់បំផុតអំពីភាពខុសគ្នាតើខុសគ្នានៅកន្លែងណាខ្លះបាទទី1គឺនៅលើ Alan Hair CQ 18T នេះគឺយើងមានអង្គតែន Wi-Fi របស់វាគឺបងប្អូនអាចភ្ជាប់ជាមួយនឹង iPad Direct តែម្ដងដោយយើងអត់ត្រូវការចំណាយលុយទិញ router ខាងក្រៅដើម្បីធ្វើការភ្ជាប់វាប៉ុន្តែក៏បានន័យថាបងប្អូនអាចប្រើ router ខាងក្រៅដើម្បីភ្ជាប់វាបានបាទមិនថាបងប្អូនចង់បន្ថែមរីឯ Alan Hair CQ 12T នេះគឺអត់មានទេបាទអញ្ចឹងបងប្អូនមើលហ่าអត់មានអង្គតែនមានអីទេអញ្ចឹងបងប្អូនត្រូវចំណាយលុយដើម្បីទិញ router ដាក់ភ្ជាប់ជាមួយវាគឺបងប្អូនអាចប្រើវាបានសម្រាប់ជាមួយនឹង iPad បាទនេះគឺជាចំណុចមួយដែលខុសគ្នាបាទតែសម្រាប់ខ្ញុំគឺខ្ញុំគិតថា CQ 18T នេះគឺល្អបាទអត់ត្រូវការចំណាយពេលវេលាក្នុងការ set up ជាមួយ router ទេបាទគឺវាមានស្រាប់តែម្ដងប៉ុន្តែមិនថ្មីទេបើមិនជាបងប្អូនអត់ប្រើក្នុងការភ្ជាប់ជាមួយនឹង iPad ឬអត់ភ្ជាប់ជាមួយនឹងទូរស័ព្ទឬយ៉ាងណាទេបងប្អូនអាចប្រើនៅលើវានេះតែម្ដងបានបាទគឺអត់ពិបាកទេខុសពីកន្លងមកបងប្អូនគ្រាប់ឃើញ mixer ខ្លះដែលប្រើចាំបាច់ត្រូវតែមាន iPad ដើម្បីធ្វើការបញ្ជានៅពេលមានបញ្ហាកើតឡើងគឺបងប្អូនអត់ដឹងគួរធ្វើយ៉ាងម៉េចត្រូវឆ្លងកាត់ពី iPad សិនប៉ុន្តែសម្រាប់ mixer នេះគឺបងប្អូនអត់ត្រូវការទេគឺបងប្អូនអាចចូលមកវាតែម្ដងបងប្អូនអាច select វាអាចប្រើប្រាស់ទៅលើវាបងប្អូនអាចធ្វើអីតាមចិត្តបងប្អូនតែម្ដងបាទមួយទៀតគឺបងប្អូនមើលនៅលើ mixer នេះគឺយើងមានរូបរាង A18 CQ 18T នេះគឺយើងមានបេតុង1 2 3បាទបេតុងនេះបាទអញ្ចឹងនៅលើ12គឺយើងអត់មានទេបាទអញ្ចឹងបេតុងនេះវាតាក់ទងនឹង gain តាក់ទងនឹងchannel បាទឬក៏យើងអាច pan វាឆ្វេងស្ដាំអីយើងអាចកំណត់វាបានបាទអញ្ចឹងវាលើសពី A12T បាទអញ្ចឹង A12T នេះគឺយើងមានតែ3ទេគឺបងប្អូនអាចអសាញឬក៏បងអាចកំណត់ថាអូខេឥឡូវបេតុង1នេះខ្ញុំចង់ឲ្យវាជាបេតុង mood ឬក៏ខ្ញុំចង់ឲ្យវាទៅជាបេតុង tab delay ឬអីចឹងស្អែកបងប្អូនកំណត់អញ្ចឹងនៅលើ A18T នេះគឺវាមាន option នេះគឺលើស A12T ប៉ុន្តែនៅខាងក្រោមនេះគឺយើងមាន config យើងមាន processing យើងមាន fader យើងមាន FA ទាំង home នឹងគឺដូចគ្នាតែម្ដងបាទអញ្ចឹងនេះគឺជាអ្វីដែលមានភាពខុសគ្នាចំណែកឯនៅខាងលើនេះគឺយើងមានបាទយើងមាន USB បាទរន្ធ USB យើងមានរន្ធសម្រាប់ខ្សែ USB បងប្អូនអាចតភ្ជាប់ជាមួយនឹងកុំព្យូទ័រអាចយកវាធ្វើជាសោនការបានហើយយើងមាន network បាទអញ្ចឹងបងប្អូនអាចភ្ជាប់ជាមួយ router តាមរយៈរន្ធ network ឬក៏បងប្អូនអាចប្រើជាមួយនឹង SD card បាទ SD នេះគឺយើងបងប្រើជាមួយនឹងការ record ជាមួយនឹង multiple track បាទកន្លែងនេះគឺដូចគ្នាទាំងអស់បាទចោះខុសគ្នាកន្លែងណាទៀតដែលបងប្អូនគិតថាចំណុចដែលគួរចង់ដឹងបាទចំណុចដែលវាខុសគ្នាទៀតគឺតាក់ទងជាមួយនឹង effect បាទនៅក្នុង CQ 18T នេះគឺយើងអាចប្រើ effect បានរហូតដល់4ប៉ុន្តែនៅក្នុង A12T នេះគឺយើងប្រើបានតែ2ទេបាទអញ្ចឹងបងប្អូនអាចធ្វើការសម្រេចចិត្តថា
តើខ្ញុំចាំបាច់ប្រើដល់4ទេឬខ្ញុំចាំបាច់ត្រឹមតែតែ2បាទអញ្ចឹងបើសិនជាបងប្អូនមើលលើនេះបាទតើតើនឹង effect គឺយើងមានដល់4បាទគឺយើងមាន1 2 3 4ប៉ុន្តែសម្រាប់ដល់12នេះខ្ញុំចូលមក effect គឺយើងមានតែ2ទេបាទគឺយើងមាន1ហើយនឹង2បាទនេះគឺជាអ្វីដែលវាខុសប្លែកបាទអញ្ចឹងសម្រាប់បងប្អូនដែលគិតថាមិនចាំបាច់ទេបងប្អូនប្រើត្រឹម2ហ្នឹងបានហើយគឺជម្រើស CQ12T ប៉ុន្តែបើសម្រាប់បងប្អូនដែលប្រើជាលក្ខណៈ Live Band គឺបងប្អូនអាចប្រើជាមួយនឹង CQ18T នេះបានវាពេញលក្ខណៈបាទគឺល្មមសម្រាប់បងប្អូន Setup ជាមួយនឹង Band របស់បងប្អូនអញ្ចឹងបងប្អូនអាចប្រើវាជាមួយ Band បាទនៅក្នុងlaunch ឬក៏នៅក្នុង restaurant ឬក្នុង bar ឬក្នុង club បាទគឺប្រើបានទាំងអស់បាទងាយស្រួលមែនតើសម្រាប់បទពិសោធន៍ខ្ញុំខ្ញុំពិតជារំភើបមែនតើសម្រាប់ mixer ទាំងពីរនេះបាទខ្ញុំជឿថា mixer ទាំងពីរនេះនឹងធ្វើឲ្យបងប្អូនសប្បាយចិត្តជាមួយនឹងសំឡេងរបស់វាបាទសំឡេងវាគឺល្អមែនតើបាទអញ្ចឹងគឺវា96 kHz ដូចគ្នាមិនថា 12T ហើយមិនថា 18T ទេបាទចំណែកឯoption មួយចំនួនគឺមានដូចជា bluetooth គឺដូចគ្នាបាទបងប្អូនអាច record បានជាមួយ 12T បងប្អូនអាច record ជា master ក៏បានបងប្អូនអាច record វាជា multiple track ក៏បានបាទអញ្ចឹងវាអត់ខុសគ្នាជាមួយនឹង 18T ទេបាទអញ្ចឹងបងប្អូនគួរជ្រើសរើសតើតើចង់បានមួយណាបាទខុសគ្នាប៉ុណ្ណឹងតើវាចាំបាច់ទេដែលខ្ញុំត្រូវសម្រេចចិត្តទិញ 18T ឬក៏ 12T បាទមួយទៀតចំណុចមួយដែលពិសេសសម្រាប់ mixer នេះគឺ mixer នេះគឺវាមាន auto gain បាទតែបើសិនជាបងប្អូនប្រើជាមួយ auto gain បាទបងប្អូនអាចចូលវាមកក្នុង processing បាទ channel មួយណា fader channel មួយណាអីយើងអាចកំណត់វាបានបាទអញ្ចឹងខ្ញុំអាចឲ្យវា auto gain បានបាទនេះយើងអាច auto gain បានអញ្ចឹងបងប្អូនខ្លះអត់ដឹងថាខ្ញុំគួរតែ set up វាយ៉ាងម៉េចដើម្បីឲ្យសំឡេងល្អគឺវាអាច auto gain ជូនបងប្អូនបាននៅចំណុចមួយដែលវាកំណត់ថាបានត្រឹមត្រូវហើយអញ្ចឹងគឺវាដូចគ្នាជាមួយនឹង CQ18T ហើយចំណុចពិសេសរបស់វាមួយទៀតនោះគឺវាអាចកាត់ជួយបងប្អូនក្នុងការកាត់កង់បាទគឺវាជួយបងប្អូនកំណត់ឲ្យបងប្អូនតែម្ដងតលាក់គីឡូណាតឡើងគីឡូណាអីគឺ mixer នេះគឺមានដូចគ្នាបាទសម្រាប់អារម្មណ៍ខ្ញុំបាទខ្ញុំគិតថា mixer ទាំងពីរនេះគឺជាជម្រើសដ៏ល្អសម្រាប់បងប្អូនដែលមានលក្ខណៈ live band បាទមិនថាតូចមិនថាធំទេបងប្អូនអាចជ្រើសយក 18T ឬក៏ 12T បាទបើសិនជាបងប្អូនគ្រាន់តែប្រើក្នុងលក្ខណៈល្មមល្មមទេឬក៏ដាក់ក្នុងហាងឬកន្លែងណាទេខ្ញុំគិតថា 12T នេះគឺសមរម្យបំផុតសម្រាប់បងប្អូនធ្វើការបញ្ជាទៅលើប្រព័ន្ធសំឡេងរបស់បងប្អូនអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនថាអត់មានអ្នកណា support ខ្ញុំទេហើយក៏ខ្ញុំអត់ទទួលបានអ្វីពីក្រុមហ៊ុន Allen Hair នេះដែរប៉ុន្តែអ្វីខ្ញុំចង់ជម្រាបជូនបងប្អូនខ្ញុំចង់នាំបងប្អូនឲ្យដឹងអំពីគុណភាពនៃសំឡេងបាទថាតើសំឡេងរបស់ mixer Allen Hair នេះសំឡេងវាល្អប៉ុណ្ណាមិនថា analog ឬក៏មិនថា model មួយណាទេបាទឲ្យតែជាពពុះ Allen Hair គឺ sound ល្អមែនតើបាទខ្ញុំធ្លាប់ប្រើជាមួយនឹង Advantage Delay XQ បាទហើយនឹង QU បាទរូបភាពនៅខាងក្រោយខ្នងខ្ញុំនេះបាទគឺខ្ញុំទទួលស្គាល់ថាសំឡេងល្អមែនតើដូចនេះសម្រាប់ Allen Hair សេរីពួក CQ នេះក៏មិនណយដែរបងប្អូនបងប្អូនអាចប្រើវាសំឡេងល្អមែនតើបងប្អូនបើកវាសំឡេងធំស្រទន់មានកម្លាំងបាទនេះគឺជាអ្វីខ្ញុំចង់ជម្រាបជូនបងប្អូនបាទអញ្ចឹងមិនមែនថាអូ Allen Hair បាទប៉ុណ្ណឹងមិនក៏តម្លៃវាខ្ពស់ជាងយើងអាចយកលុយយើងទៅទិញ mixer brand sen បានអាធំជាងនឹងបាទខ្ញុំទទួលស្គាល់មែនបងប្អូនតែតើយើងគួរតែយករបស់ធំដែលយើងគិតពីសំឡេងឬក៏យើងអត់គិតពីសំឡេងបាទអាមួយធំដែរប៉ុន្តែសំឡេងចេញមកដូចជាអត់មានកម្លាំងចេញមកតូចចេញមកដូចជាអត់មានគុណភាពតើយើងគួរជ្រើសយករបៀបហ្នឹងឬក៏យើងគួរជ្រើសយកតូចប៉ុន្តែខ្លឹមសំឡេងល្អបាទអញ្ចឹងសម្រាប់ខ្ញុំ VS Sound បាទខ្ញុំទទួលស្គាល់ mixer នេះខ្ញុំពិតជារំភើបមែនតើពេលខ្ញុំបានប្រើវាបាទហើយខ្ញុំក៏ជម្រាបជូនដំណឹងនេះទៅដល់បងប្អូនដែរបើថាបងប្អូនមានបំណងចង់ដឹងអំពីគុណភាពនៃសំឡេងអំពីការប្រើប្រាស់បងប្អូនអាចអញ្ជើញមកក្រុមហ៊ុន VS Sound មកជួយសម្រាយយើងបានគ្រប់ពេលវេលាបាទមិនថាបងប្អូនអញ្ជើញមកធ្វើការ test ជាមួយ mixer នេះទេយើងមាន mixer ច្រើននៅកន្លែងយើងមកនៅសូរូមយើងបាទចាំបងប្អូនអាចធ្វើការ test សាកល្បងបានជាពិសេសបងប្អូនអាចជួបជាមួយខ្ញុំឬជួបជាមួយក្រុមការងារខ្ញុំគាត់អាចជួយបង្ហាញនៅសំណួរបងប្អូនមួយចំនួនបាទអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូដ៏ខ្លីនេះខ្ញុំអត់បានធ្វើអីច្រើនទេខ្ញុំគ្រាន់តែជម្រាបជូនបងប្អូនថារវាង mixer ទាំងពីរនេះនៅចំណុច
ខ្លះខ្លះដែលវាខុសគ្នាបាទអញ្ចឹងបងប្អូនគួរជឿរឹសកំណត់ចិត្តខ្លួនឯងបាទដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងបងប្អូនកុំអាលធ្វើការសម្រេចចិត្តថាអូខ្ញុំចង់បាន mixer ប្រភេទនេះយកតែប្រើប្រាស់កុំអាលបាទគឺបងប្អូនមកសិនតេសសិនសាកសិនចង់ធ្វើការសម្រេចចិត្តបាទអរគុណច្រើនបងប្អូនជួបគ្នានៅពេលក្រោយបាទអរគុណច្រើន